ទឹកដូងលាយជាមួយនឹងកាហ្វេខ្មៅបងប្អូនធ្លាប់សាកតាំងពីខ្ញុំស្រកគីឡូដល់ឥឡូវកាហ្វេដោះគោខ្ញុំមិនញ៉ាំច្រើនទេញ៉ាំជាមួយនឹងទឹកដូងលាយកាហ្វេវិញស្វាងហើយអត់ឡើងគីឡូទៀតហើយញ៉ាំកាហ្វេដូងឲ្យធ្វើឲ្យយើងអត់មានអារម្មណ៍ឃ្លានដល់ទៅពេលអត់ឃ្លានអត់ញ៉ាំច្រើនស្រកគីឡូលឿនណាស់យើងធ្វើជាមួយនឹងកាហ្វេដូងដូងលាយជាមួយនឹងកាហ្វេអ្នកដែលចង់រៀងស្អាតឯហ្នឹងអាចញ៉ាំភេសជ្ជៈមួយហ្នឹងបានហើយស្វាងពេញមួយថ្ងៃហើយយើងត្រូវតែរើសទឹកដូងរៀងផ្អែមតិចបងប្អូនសារកាហ្វេដូងនេះគឺខ្ញុំអត់ប្រើស្ករទេប្រើដូងធម្មជាតិសុទ្ធជាមួយនឹងកាហ្វេសុទ្ធភេសជ្ជៈមួយនេះសម្រាប់អ្នកដែលគាត់ចេះញ៉ាំកាហ្វេខ្មៅឯណាឆ្ងាញ់ជាងគេយើងប្រើដូងក្អូបឈ្ងុយផ្អែមហើយឆ្ងាញ់ទៀតកាហ្វេនេះគឺកាហ្វេសុទ្ធអត់ដាក់ជាមួយនឹងស្ករថែមទេណាចាក់លាយមកល្មមមកបងប្អូនខ្ញុំអ្នកធ្វើការអញ្ចឹងខ្ញុំអត់ខ្វះបានទេជាមួយនឹងកាហ្វេអ៊ីនកាហ្វេដោះគោខ្ញុំអត់ហ៊ានញ៉ាំទេខ្លាចធាត់ណាស់តែលីបែបនេះញ៉ាំទៅអត់ឡើងគីឡូទេសំខាន់ស្វាងពេញមួយថ្ងៃឆ្ងាញ់ទៀតតែដូចខ្ញុំនិយាយចឹងត្រូវតែរើសដូងផ្អែមឆ្ងាញ់ជាងគេបងប្អូនលាយជាមួយនឹងដូងក្អូបកាហ្វេម៉ាក់អីក៏បានដែរឲ្យតែកាហ្វេខ្មៅអត់ដាក់ស្ករញ៉ាំហើយដឹងតែញ៉ាំមកបញ្ជាក់ញ៉ាំទៅអត់ឈឺពោះទេកាហ្វេខ្មៅលាយជាមួយទឹកដូងអញ្ចឹងញ៉ាំទៅអត់ធ្វើឲ្យបងប្អូនពិបាកท้องក្នុងខ្លួនតែហាមញ៉ាំក្រោយម៉ោង3ប្រយ័ត្នតែគេងអត់លក់។